ួស្តីបងប្អូនទាំងអស់គ្នាជាពិសេសបងបងដែលជាម្ចាស់អាជីវកម្មនៅថ្ងៃនេះខ្ញុំមានប្រធានបទមួយដែលចង់ចែករំលែកទាក់ទងជាមួយនឹងការប្រើប្រាស់កម្មវិធីទូរស័ព្ទដៃដែលយើងតែងតែហៅថា Mobile App ហ្នឹងវាចូលរួមចំណែកយ៉ាងដូចម្តេចដើម្បីបង្កើតនៅការលក់ក្នុងអាជីវកម្មរបស់លោកអ្នកអញ្ចឹងដើម្បីឆ្លើយតបជាមួយនឹងសំណួរហ្នឹងយើងត្រូវដឹងថាតើអ្វីទៅដែលជាបញ្ហាដែលធ្វើឲ្យរាំងស្ទះនៅការលក់របស់យើងហើយធ្វើឲ្យយើងមិនអាចបង្កើតនៅការលក់របស់យើងទៅកាន់អតិថិជនរបស់យើងបានអញ្ចឹងថ្ងៃនេះខ្ញុំលើកយកបញ្ហាធំពីរដែលគ្រប់អាជីវកម្មទាំងអស់តែងតែជួបប្រទះអញ្ចឹងបញ្ហាទី1ទាក់ទងនឹងព័ត៌មានដូចយើងដឹងប្រាប់ឲ្យថាបច្ចុប្បន្នជាសម័យបច្ចេកវិទ្យាអញ្ចឹងយើងត្រូវការព័ត៌មានយើងត្រូវដឹងថាតើផលិតផលរបស់យើងយើងត្រូវផ្សព្វផ្សាយព័ត៌មានរបស់ផលិតផលរបស់យើងទៅកាន់អតិថិជនដោយរបៀបណាចំណុចទី2គឺព័ត៌មានរបស់អតិថិជនយើងត្រូវការព័ត៌មានរបស់អតិថិជនថាតើអតិថិជនរបស់យើងមានតម្រូវការទៅលើផលិតផលណាខ្លះគាត់មានចំណង់ចំណូលចិត្តទៅលើអ្វីយើងផ្ដល់នូវតម្រូវការដែលគាត់ចង់បាននេះគឺជាបញ្ហាទី1ដែលយើងត្រូវដោះស្រាយបញ្ហាទី2គឺទាក់ទងជាមួយនឹងធនធានមនុស្សដូចដែលយើងដឹងថាស្រុកយើងបច្ចុប្បន្នគឺយើងប្រើកម្លាំងមនុស្សច្រើនជាងកម្លាំងនៃម៉ាស៊ីនឬក៏អាចថាជា system អត់ដោយស្រុកគេគឺគេមានបច្ចេកវិទ្យាទំនើបគេប្រើប្រព័ន្ធដើម្បីគ្រប់គ្រងតែស្រុកយើងគឺយើងប្រើមនុស្សច្រើនជាការប្រើប្រាស់ប្រព័ន្ធនៅពេលដែលយើងប្រើមនុស្សយើងប្រឈមនឹងបញ្ហាជាច្រើនទី1គឺយើងត្រូវចំណាយ salary ឲ្យគាត់ជាច្រើនទី2គឺពេលវេលាក្នុងការ train ពួកគាត់ឲ្យយល់អំពីរបៀបនៃការលក់ឬក៏ flow នៃការលក់ទៅកាន់អតិថិជនហើយចំណុចដ៏សំខាន់មួយទៀតពេលខ្លះនៅពេលដែលយើងចំណាយពេលវេលាចំណាយទៅលើ salary train ពួកគាត់ហើយស្រាប់តែពួកគាត់ចាក់ចេញដោយអត់ទាន់បានធ្វើអ្វីសោះដែលផ្ដល់ជាចំណូលមកកាន់យើងវិញនេះគឺជាបញ្ហាដែលយើងជួបប្រទះដែលក្រុមហ៊ុនទូទៅគឺតែងតែជួបប្រទះទៅលើបញ្ហាទាំងពីរហ្នឹងអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងតាមបទពិសោធន៍របស់ខ្ញុំគឺខ្ញុំមើលឃើញថាកម្មវិធីដែលយើងប្រើប្រាស់នៅលើទូរស័ព្ទដៃមានអត្ថប្រយោជន៍ជាច្រើនដែលអាចជួយដោះស្រាយទៅលើបញ្ហាដែលខ្ញុំបានលើកឡើងខាងលើទាក់ទងជាមួយនឹងព័ត៌មានគឺដូចជាយើងបានដឹងថាខ្ញុំឧទាហរណ៍មួយក្នុងករណីដែលយើងប្រើទៅលើ app របស់ Facebook មួយទៀតគឺ YouTube បាទអ្នកទាំងអស់គ្នាប្រហែលជាបានចាប់អារម្មណ៍ថាហេតុអីបានជា Facebook ផ្ដល់នូវព័ត៌មានដែលយើងត្រូវការដែលជាចំណូលចិត្តរបស់យើងមួយទៀតគឺ YouTube មានន័យថាវាតែងតែផ្ដល់វីដេអូដែលយើងចូលចិត្តត្រូវនឹងចំណង់ចំណូលចិត្តរបស់យើងឧទាហរណ៍ទាំងពីរនេះគឺខ្ញុំចង់រីឡេតទាក់ទងជាមួយនឹងបញ្ហាដែលទាក់ទងនឹងព័ត៌មានដែលយើងចង់បានគឺទីមួយគឺការផ្សព្វផ្សាយព័ត៌មាននៅពេលដែលយើងប្រើបច្ចេកវិទ្យាឬក៏ Mobile App ហ្នឹងគឺយើងអាចមានលទ្ធភាពផ្ដល់នូវព័ត៌មានទៅតាមតម្រូវការរបស់ទូទិជនទៅតាមចំណូលចិត្តរបស់ទូទិជនចំណុចទី2មានភាពងាយស្រួលនិងរហ័សដោយសារតែយើងអាចផ្ដល់ព័ត៌មាន direct ទៅកាន់ user យើងអត់ចាំបាច់ប្រើបុគ្គលិកជើងដើម្បីផ្សព្វផ្សាយឬក៏ប្រព័ន្ធ channel ផ្សេងៗដូចជា video ឬក៏ដូចជា TV បានអញ្ចឹងមានន័យថាយើងកាត់បន្ថយក្នុងការចំណាយហើយយើងបង្កើនល្បឿនក្នុងការផ្សព្វផ្សាយកម្មវិធីទូរស័ព្ទដៃគឺវាអាចជួយដោះស្រាយបញ្ហានឹងបានចំពោះបញ្ហាទី2ថាតើវាចូលរួមចំណាយយ៉ាងដូចម្ដេចដើម្បីជួយដោះស្រាយទៅលើបញ្ហាធនធានមនុស្សជាទូទៅយើងមើលឃើញថា mobile app វាមានអត្ថប្រយោជន៍ជាច្រើនដោយសារតែយើងអាចផ្ដល់ឲ្យអតិថិជនរបស់យើងគាត់អាច direct មកកាន់ព័ត៌មានរបស់យើងបានដោយការប្រើទៅលើទូរស័ព្ទដៃរបស់គាត់អញ្ចឹងវាជួយកាត់បន្ថយនៅកម្លាំងពលកម្មរបស់មនុស្សមានន័យថាអតិថិជនរបស់យើងគាត់អាចប្រើប្រាស់កម្មវិធីទូរស័ព្ទដៃរបស់យើងមើលទៅលើផលិតផលរបស់យើងសួរនាំឬក៏ធ្វើការទិញ direct ដោយប្រើ mobile app ហ្នឹងហើយគាត់អាចបង់លុយនៅលើ mobile app ហ្នឹងជំនួសដោយការប្រើមនុស្សដើម្បីលក់សួរនាំប្រមូលព័ត៌មានយើងមើលឃើញថាវាមានតួនាទីដ៏សំខាន់ក្នុងការជួយដោះស្រាយនូវបញ្ហាធនធានមនុស្សនៅពេលដែលយើងប្រើ mobile app ជាក់ស្ដែងក៏ជួយកាត់បន្ថយទៅលើការចំណាយទៅលើ salary ទៅលើការ training ហើយយើងនឹងក៏អត់បារម្ភទៅលើការចាក់ចេញរបស់បុគ្គលិកជើងនៅពេលដែលយើងត្រូវការគាត់បាទនេះគឺជាអ្វីដែលខ្ញុំ
ចង់ចែករំលែកទៅអ្នកទាំងអស់គ្នាដើម្បីឲ្យអាជីវកម្មរបស់លោកអ្នកងាយស្រួលពង្រីកពង្រឹងនិងពន្លឿនល្បឿននៃការលក់ម្ចាស់អាជីវកម្មគួរតែងាកមករកការគ្រប់គ្រងតាមបែបចែកកវិជាទៅលើការប្រើប្រាស់ Mobile App ហើយវានឹងផ្ដល់ភាពងាយស្រួលទៅដល់អតិថិជនរបស់លោកអ្នកនិងក្រុមការងាររបស់លោកអ្នកផ្ទាល់តែម្ដងខ្ញុំបាទសូមអរគុណចំពោះការតាមដានស្ដាប់នៃការចែករំលែកនូវចំណេះដឹងនិងបទពិសោធន៍ក្នុងការប្រើប្រាស់កម្មវិធីទូរស័ព្ទដៃជំនួសក្នុងការប្រើប្រាស់នៅធនធានមនុស្សនិងងាយស្រួលក្នុងការពង្រីកអាជីវកម្មរបស់លោកអ្នកឲ្យកាន់តែប្រសើរឡើងអញ្ចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំចង់ចែករំលែកនៅអាចថាជាគំនិតថ្មីយកអ្វីដែលខ្ញុំបានចែករំលែកនេះដើម្បីកែប្រែទៅជាគំនិតថ្មីមួយទៀតដើម្បីបង្កើតនៅអាជីវកម្មរបស់លោកអ្នកឲ្យកាន់តែប្រសើរឡើងបាទហើយនៅក្នុងវីដេអូក្រោយខ្ញុំនឹងលើកយកប្រធានបទថ្មីមួយទៀតតាក់ទងជាមួយនឹងថាតើអាជីវកម្មប្រភេទណាដែលតំស្របក្នុងការបង្កើតកម្មវិធីទូរស័ព្ទដៃហើយខ្ញុំសង្ឃឹមថាការចែករំលែកអាចនឹងជួយចូលរួមចំណែកក្នុងការដោះស្រាយនូវបញ្ហារបស់បងប្អូនដែលជាម្ចាស់អាជីវកម្មទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ